សួស្តីប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ពន្យល់អំពីបួវិធានការបង្ការជំងឺទាក់ទងនឹងកម្ដៅដែលបណ្ដាលមកពីកម្ដៅខ្លាំងនិយោជកត្រូវតែចាត់វិធានការបង្ការនឹងជំងឺដែលទាក់ទងនឹងកម្ដៅដោយអនុលោមតាមពេលដែលកម្មករធ្វើការនៅកន្លែងធ្វើការដែលមានសីតុណ្ហភាពខ្ពស់31ឬខ្ពស់ជាងនេះប្រើឧបករណ៍វាស់កម្ដៅនិងសំណើមដើម្បីវាស់សីតុណ្ហភាពសមរម្យនិងកត់ត្រាសកម្មភាពដែលបានធ្វើឡើងជូនដំណឹងដល់កម្មករអំពីរោគសញ្ញានៃជំងឺទាក់ទងនឹងកម្ដៅនិងវិធានការសង្គ្រោះបន្ទាន់វិធានការមូលដ្ឋានចំនួន5ត្រូវបានអនុវត្តកម្មវិធីសុវត្ថិភាពនិងសុខភាពអញពីវិបត្តិម៉ាស៊ីននទាកម្ដៅសីតុណ្ហភាពទឹកស្អាតនិងត្រជាក់ត្រូវតែផ្ដល់ឲ្យបានគ្រប់គ្រាន់ខ្យល់និងម្លប់ម៉ាស៊ីនបញ្ចុះកម្ដៅត្រជាក់ដូចជាម៉ាស៊ីនត្រជាក់ចល័តនិងកង្ហារនិងដំបូលម្លប់ត្រូវតែដំឡើងកំឡុងពេលធ្វើការក្នុងផ្ទះក្រៅផ្ទះម៉ោងធ្វើការត្រូវតែកែតម្រូវដើម្បីកាត់បន្ថយការប៉ះពាល់ក្នុងអំឡុងពេលម៉ោងកម្ដៅខ្ពស់បំផុតកន្លែងសម្រាកត្រូវតែដំឡើងនៅជិតកន្លែងធ្វើការសម្រាកឲ្យបានសមស្របនៅពេលធ្វើការក្នុងកម្ដៅខ្លាំងជាមួយនឹងសីតុណ្ហភាពក្ដៅ31ឬខ្ពស់ជាងនេះសម្រាប់យ៉ាងហោចណាស់20នាទីរៀងរាល់2ម៉ោងនៅពេលធ្វើការក្នុងកម្ដៅខាងក្រៅដែលមានសីតុណ្ហភាពក្ដៅខ្លាំង33ឬខ្ពស់ជាងនេះគ្រឿងបរិក្ខារត្រជាក់ផ្ទាល់ខ្លួនដូចជាសម្លៀកបំពាក់ត្រជាក់និងអាវកាក់ត្រូវតែផ្ដល់ជូនវិធានការសង្គ្រោះបន្ទាន់ការផ្អាកការងារនិយោជកត្រូវផ្អាកការងារនៅពេលមានហានិភ័យជាបន្ទាន់នៃការកើតជំងឺទាក់ទងនឹងកម្ដៅដោយសារកម្ដៅខ្លាំងហើយពិនិត្យនិងកែលម្អវិធានការមូលដ្ឋានទាំង5ការគ្រប់គ្រងក្រុមងាយនឹងជំងឺទាក់ទងនឹងកម្ដៅក្រុមងាយនឹងជំងឺទាក់ទងនឹងកម្ដៅបុគ្គលិកដែលទើបតែងតាំងថ្មីឲ្យធ្វើការក្នុងកម្ដៅខ្លាំងបុគ្គលិកដែលមានប្រវត្តិជំងឺទាក់ទងនឹងកម្ដៅបុគ្គលិកវ័យចំណាស់ឬអ្នកដែលមានប្រវត្តិជំងឺលើសឈាមទឹកនោមផ្អែមវិធីសាស្ត្រគ្រប់គ្រងការរំលឹកអំពីរោគសញ្ញានៃជំងឺទាក់ទងនឹងកម្ដៅនិងវិធានការសង្គ្រោះបន្ទាន់មុនពេលធ្វើការក្នុងកម្ដៅខ្លាំងការកើនឡើងម៉ោងការងារជាលំដាប់អំឡុងពេលក្ដៅខ្លាំងសម្រាប់បុគ្គលិកថ្មីទើបតែចូលធ្វើការពិនិត្យស្ថានភាពសុខភាពរបស់បុគ្គលិកឲ្យបានទៀងទាត់បន្ធូរបន្ថយម៉ោងធ្វើការកំឡុងពេលកម្ដៅខ្លាំងនិងកំណត់បន្ថែមម៉ោងសម្រាកវិធានការសង្គ្រោះបន្ទាន់សម្រាប់ជំងឺទាក់ទងនឹងកម្ដៅទីភ្នាក់ងារគ្រប់គ្រងនិងបង្ការជំងឺកូរ៉េរោគសញ្ញានៃជំងឺទាក់ទងនឹងកម្ដៅសីតុណ្ហភាពរាងកាយខ្ពស់ជាងធម្មតាបែកញើសច្រើនវិលមុខចង្អោររមួលសាច់ដុំមិនមានស្មារតីវិធានការប្រឆាំងផ្លាស់ទីទៅកន្លែងត្រជាក់បន្ថយសម្លៀកបំពាក់របស់អ្នកហើយស៊ាំរាងកាយរបស់អ្នកជាមួយនឹងទឹកត្រជាក់ដើម្បីបញ្ចុះកម្ដៅជាមួយនឹងកង្ហារដៃឬកង្ហារអគ្គិសនីរក្សាជាតិទឹកដោយផឹកទឹកត្រជាក់ឲ្យបានច្រើនកុំឲ្យទឹកពេលបុគ្គលិកសន្លប់សម្រាកឬស្វែងរកការព្យាបាលមានស្មារតីផ្លាស់ទីទៅកន្លែងត្រជាក់បន្ថយសម្លៀកបំពាក់និងបញ្ចុះកម្ដៅផ្ដល់ទឹកឲ្យបានច្រើនបើអាការៈមិនប្រសើរឡើងទេធ្វើការទូរស័ព្ទសេវាសង្គ្រោះបន្ទាន់119មិនមានស្មារតីផ្លាស់ទីទៅកន្លែងត្រជាក់បន្ថយសម្លៀកបំពាក់និងបញ្ចុះកម្ដៅបញ្ជូនទៅមន្ទីរពេទ្យធ្វើការទូរស័ព្ទសេវាសង្គ្រោះបន្ទាន់119